បងប្អូននេះមើលមុខđây nhưngគាត់មានស្នាមគាត់វាយខ្ញុំធ្វើបាត់តាំងពីពោះធំ5 ខែពូហើយម៉ែគាត់ទៅយកខ្ញុំមកវិញបងប្អូនហើយចុះខាងក្រោយដូចឆ្នាំពេទ្យទេនេះក៏យួរនេះមកហុចមើលម៉ែកុំឲ្យគេថាយើងសំដែងកុំឲ្យចាក់ស្ដែងនេះជំនឿមែនបងប្អូនហើយនេះឆ្នាំនេះមកពីដុលនេះនេះនេះដុលនេះបងឆ្នាំដែរអូនេះបងប្អូននេះសត្វតឆ្នាំបានមកផ្ទះបងប្រុសឆ្នាំផ្សេងយ៉ាងទៀតទៅវះកាប់ហើយដូចថាខ្លួនយើងវាអត់អាចជាដូចប្រកក្តីអញ្ចឹងគ្រូសម្រាប់ចាត់ថាលាចាក់សិក្ខាមកជាប្រសក់វិញអញ្ចឹងបងបោះបានប្រហែលភាសា10ភាសាលើហើយបងប្អូនហើយការខិតខំប្រឹងប្រែងតស៊ូតាមផ្លូវព្រះធម៌រយៈពេល10ភាសាគ្រប់ជំរាបសួរបងប្អូនហ្នឹងហើយអ៊ំបងជំរាបសួរបងប្អូនថ្ងៃនេះគឺខ្ញុំបានមកដល់ទីតាំងមួយកន្លែងដែលស្ថិតនៅក្នុងភូមិជ្រៃឧត្តមឃុំក្រាំងតាយ៉ងស្រុកពីមជោខេត្តព្រៃវែងបងប្អូនណាដែលខ្ញុំបានមកដល់ទីតាំងរបស់ម៉ែដល់កំសត់មួយកន្លែងបងប្អូនណារ៉ាប់រងកូនពិការផងហើយនឹងបងស្រីដែលបងគាត់មានជំងឺប្រចាំកាយប្តីមានថ្នាំធ្វើបាបកូនទៅពីនៅក្នុងពោះឥឡូវនេះអូនបានខែ2 ខែកន្លះ2 ខែកន្លះហើយណាបងប្អូនហើយខ្ញុំធ្វើការផ្សព្វផ្សាយរយៈពេលមុនហ្នឹងគឺឃើញថាទុកលំបាកពេលហ្នឹងគឺដូចជាលិចទឹកបងដែរការបងស្នើមកខ្ញុំហ្នឹងណាហើយខ្ញុំចេះតែជាប់រវល់អត់បានចុះមកបងប្អូនហើយទើបតែថ្ងៃនេះគឺបានមកដល់ទីតាំងនេះផ្ទាល់ឃើញភាពជាក់ស្ដែងម៉ែខ្ញុំសួរម៉ែតិចបានទេសប្តាហ៍ថ្ងៃតើអ្វីដែលជាទុកលំបាកពីព្រោះថាបងប្រុសក៏ពិការកូនស្រីក៏មានជំងឺប្រចាំកាយមិនអាចទៅធ្វើអីបានចៅក៏នៅតូចតើអ្វីខ្លះដែលជាទុកលំបាកហើយសប្តាហ៍ថ្ងៃហ្នឹងគឺរ៉ាប់រងគ្រប់បែបយ៉ាងអញ្ចឹងម៉ែអាចនិយាយបានទេទុកលំបាកនឹងមានអីខ្លះចាទុកលំបាកនឹងចៅគ្មានទឹកដោះហើយណែអ្នកពិការនេះត្រូវទិញថ្នាំរាល់ខែហើយខ្ញុំនឹងក៏ឈឺចង្កេះហើយតានក៏ថ្លង់ទុកលំបាកនឹងច្រើនចឹងមានន័យថាមកផ្ទះគឺសិតតែលំបាកទាំងអស់ចាសិតតែលំបាកទាំងអស់ក្មួយចុះខាងក្រោយដូចឆ្នាំពេទ្យទេនេះក៏យួរនេះមកហុចមើលម៉ែកុំឲ្យគេថាយើងសំដែងកុំឲ្យគេថាយើងថតនឹងនេះបងប្អូននេះសត្វតែឆ្នាំដែរចាក់ស្ដែងនេះជំនឿមែនបងប្អូនហើយនេះឆ្នាំនេះមកពីដុលនេះនេះដុលនេះបងឆ្នាំដែរអូនេះបងប្អូននេះសត្វតែឆ្នាំបានមកផ្ទះបងប្រុសឆ្នាំផ្សេងយ៉ាងទៀតទៅបងប្អូនដែលធ្លាប់ឆ្លងកាត់ទុកលំបាកវេទនាការខ្វះខាតប្រកបណាស់នឹងយល់អត់មានចំហណាមួយដែលថាជើងជាស្មារតីអាចទប់ជីវភាពក្នុងគ្រួសារឲ្យមានជីវភាពអាចថាគ្រប់គ្រាន់បបោបានទេអាចនិយាយបានថាមានបណ្ណាហូបប៉ុណ្ណឹងខ្វះខាតគ្រប់សពបែបយ៉ាងតាំងពីថ្នាំសង្កូវគ្រឿងឧបភោគបរិភោគអង្គលុយកាក់ជាពិសេសមានទាំងកូនតូចខ្វះទាំងទឹកដោះគោបៅអូនតូចអាចបៅទឹកដោះបងស្រីបានទេត្រូវការញ៉ាំទឹកដោះគោឲ្យទើបតែបាន2 ខែទេបងប្អូនណាឪពុកញៀនថ្នាំធ្វើបាបបានម្ដាយមិនដាច់ចិត្តអាណិតកូនទៅយកមកអោបកសោបទាំងខ្វះខាតលំបាកឈឺឆ្កាត់ទាំងអស់គ្នាអញ្ចឹងទុកលំបាកមួយនេះខ្ញុំសង្ឃឹមថាបងប្អូននឹងបានឃើញសង្ឃឹមថាបងប្អូននឹងជួយចែករំលែកបើទោះជាជួយនៅក្នុងរូបភាពមួយណាក៏ដោយបងប្អូនណាសូម្បីតែការ like share ចែករំលែកនេះក៏ជាទាននឹងការធ្វើបុណ្យជួយសង្គ្រោះដល់បងប្រុសដល់ម៉ែដល់អូនតូចដែរជាការចែករំលែកបានដល់សប្បុរសជនលោកបានឃើញនិងបានជួយចូលរួមតាមលទ្ធភាពដែលបងប្អូនអាចចូលរួមបានបងអាចបញ្ជាក់ទៅបងប្អូនមហាជនបានទេថាបងអង្គុយលើអាទិសនេះពិការអ្វីដែរបាទសូមជម្រាបដល់កាមេរ៉ាបងប្រិយមិត្តបងប្អូនទាំងអស់សប្បុរសជនទាំងអស់ខ្ញុំបាទសប្ថ្ងៃហ្នឹងពិការរូបភាពដោយសារជំងឺវះកាត់ហ្នឹងវះកាត់ដុំសាច់នៅក្នុងខួរឆ្អឹងកន្លែងកកហ្នឹងទៅគ្រូពេទ្យគាត់វះហើយគាត់ពុះកកហ្នឹងដើម្បីបាយកដុំសាច់នៅក្នុងខួរឆ្អឹងហ្នឹងចេញហើយខ្ញុំសប្ថ្ងៃហ្នឹងធ្វើការអីអត់កើតទេអង្គុយបានទៅលើអតេសអង្គុយបានទៅលើប៉ៅអ៊ីផ្អែកហ្នឹងវះហ្នឹងគិតមកដល់ឥឡូវនេះប្រហែលឆ្នាំប្រហែលខែហើយបងកាលខ្ញុំវះហ្នឹងតាំងពីឆ្នាំ2019អូចឹងបើគិតមកដល់ឥឡូវវាចូល4ឆ្នាំ5ឆ្នាំហើយណាបាទចុះការចំណាយរ៉ាប់រងអីមិនទៅបងពេលហ្នឹងបើវះកាត់ហ្នឹងកាលដែលខ្ញុំវះហ្នឹងកាលនោះខ្ញុំនៅជាប្រសង់អូចឹងមានន័យថាជំងឺកាលពីបងឈឺដំបូងហ្នឹងបងនៅជាប្រសង់ទេបាទពេលវះកាត់ហើយដូចថាខ្លួនយើងវាអត់អាចជាដូចប្រកក្តីចឹងគ្រូសម្រាប់ចាត់ថាលាចាក់សិក្ខាមកជាប្រសក់វិញចឹងបងបោះបានប្រហែលភាសា10ភាសាលើហើយបងប្អូនហើយការខិតខំប្រឹងប្រែងតស៊ូ
តាមផ្លូវព្រះធម៌រយៈពេល10 ភាសាបងចង់បានអ្វីឲ្យបងប្អូនយើងគាត់ជួយណា សូមអំពាវនាវដល់សពរបស់ជួនទីលោកមានមេត្តាធម៌ផ្ដល់សេចក្តីអាណិតសេចក្តីសង្គ្រោះដល់ខ្ញុំបាទតបថ្ងៃនឹងខ្វះខាតសម្ភារៈគ្រប់យ៉ាងជាពិសេសហ្នឹងដូចជាអង្គទឹកត្រីទឹកស្អៀវឬមួយក៏ថវិកាខ្លះហ្នឹងដើម្បីយកទៅទិញថ្នាំដើម្បីព្យាបាលជំងឺហ្នឹង បងពេលខ្លះដែរមានអារម្មណ៍គិតថាតូចចិត្ត និយាយទៅវាមិនចង់អង្គុយលើអតេះហ្នឹងទេវាព្រោះសារអត់កើតវាជាអកុសលយើងទទួលផលយើងវាមិនអាចកិច្ចផុតចឹងបានណាបងប្អូនហើយបងមានអីនិយាយទៅកាន់បងប្អូនយើងបានទេពីការលំបាកខ្វះខាតសពថ្ងៃណា សប្តាហ៍ខ្ញុំចង់ឲ្យលោកពូជួយខ្ញុំឲ្យបងប្អូនគាត់តាំងខ្ញុំស្អមថវិកាតិចតែទិញទឹកដោះគោកូនខ្ញុំហូបព្រោះអីខ្ញុំមានជំងឺតើខ្លួនលោកពូបងប្អូននេះមើលមុខ ឯប្តីខ្ញុំគាត់មានថ្នាំគាត់វាយខ្ញុំធ្វើបាបតាំងពីពោះធំ5 ខែលោកពូហើយម៉ែគាត់ទៅយកខ្ញុំមកវិញ បងប្អូនហើយគ្រួសារមានរឿងរ៉ាវជាច្រើនអញ្ចឹងថ្ងៃនេះខ្ញុំបានចោះមកផ្ទាល់សង្ឃឹមថារឿងរ៉ាវទាំងនេះនឹងរួចផុតមកណាសង្ឃឹមថានឹងមានរឿងល្អមកវិញលែងឲ្យមានរឿងទុក្ខលំបាកទាំងអស់មកណាហ្នឹងហើយអញ្ចឹងរឿងរ៉ាវនេះមានតែបងប្អូនទេដែលអាចជួយបានហ្នឹងហើយជួយឲ្យក្មេងគាត់បានទឹកដោះគោបៅជួយបងប្រុសបានថ្នាំពេទ្យបន្តហូបផងហើយម៉ែក៏គាត់ឈឺគាត់ចាស់មិនអាចទៅរកឲ្យបានឲ្យពេញលេងដែរបានអីហូបនឹងគ្នានឹងទៅមួយម៉ាត់មកកបងប្អូនអើយសង្ឃឹមថានឹងជួយចែករំលែកវីដេអូនេះម្នាក់មួយឲ្យបានដល់សប្បុរសជនបានជួយដល់ក្រុមគ្រួសាររបស់ម៉ែផងមែនណាក៏មានថវិកាខ្លះសម្រាប់ចូលរួមទៅម៉ែណាដើម្បីទុកប្រើប្រាស់ខ្លះមែនណាអត់មានច្រើនតែម៉ែនេះទឹកចិត្តរបស់កូនផ្ទាល់ណាគាត់បានទឹកដោះគោអូននឹងកហូបតិចតួចទៅមែនណាហើយសង្ឃឹមថាបងប្អូននឹងចូលរួមបន្តនឹងហើយអញ្ចឹងអរគុណជម្រាបលាម៉ែអរគុណបងប្អូន